សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រាប់ឲ្យក្រុមហ៊ុនហ្វីលីពីនដាក់ទុនវិនិយោគ 100% លើម៉ាស៊ីនកិនស្រូវលរសម្ងួតនិងឃ្លាំងសម្រាប់ប្រមូលទិញស្រូវ TNM ទូលទស្សន៍អនឡាញនៅបូកេនៅកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ជម្រាបប្រាប់ប្រធានាធិបតីនៃប្រទេសហ្វីលីពីនថាក្រុមហ៊ុនហ្វីលីពីនអាចដាក់ទុនវិនិយោគ 100%រយលើម៉ាស៊ីនកិនស្រូវលរសម្ងួតនិងឃ្លាំងសម្រាប់ប្រមូលទិញស្រូវដើម្បីធ្វើការសម្ងួតនិងកិននាំចេញទៅប្រទេសហ្វីលីពីនសម្ដេចតេជោបានលើកឡើងបែបនេះនៅក្នុងឱកាសទទួលជួបពិភាក្សាការងារជាមួយអៃដាមហ្វឺឌីណាន់ម៉ាកូជេអប្រធានាធិបតីនៃប្រទេសហ្វីលីពីនខណៈដែលអៃដាមអញ្ជើញចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី40ទី41និងកិច្ចប្រជុំពាក់ព័ន្ធនៅកម្ពុជានៅវិមានសន្តិភាពនាថ្ងៃថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022នេះអៃដាមអៀងសុផាឡែតជំនួយការផ្ទាល់សម្ដេចតេជោបានឲ្យដឹងពីលទ្ធផលនៅក្រោយជំនួបនេះថាសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងអៃដាមប្រធានាធិបតីហ្វីលីពីនបានពិភាក្សាគ្នាលើបញ្ហាអាស៊ានធ្វើយ៉ាងណារក្សាឲ្យបាននៅសាមគ្គីភាពនិងមជ្ឈភាពអាស៊ានក្នុងនេះដែរប្រមុខដឹកនាំទាំងពីរក៏បានពិភាក្សានិងឯកភាពគ្នាក្នុងការជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីលើវិស័យពាណិជ្ជកម្មវិនិយោគទេសចរកសិកម្មការនាំចេញអង្ករទៅប្រទេសហ្វីលីពីនវិស័យព័ត៌មានវិទ្យាឡូជីស្ទីកនិងវិស័យការពារជាតិពាក់ព័ន្ធនឹងការនាំចេញអង្ករទៅប្រទេសហ្វីលីពីនសម្ដេចតេជោបានជម្រាបជូនអៃដាមហ្វឺឌីណាន់ម៉ាកូជេអថាក្រុមហ៊ុនហ្វីលីពីនអាចដាក់ទុនវិនិយោគ 100% លើម៉ាស៊ីនកិនស្រូវលរសម្ងួតនិងឃ្លាំងសម្រាប់ប្រមូលទិញស្រូវដើម្បីធ្វើការសម្ងួតនិងកិនចេញទៅប្រទេសហ្វីលីពីនលើពីនេះក្រុមហ៊ុនហ្វីលីពីនក៏អាចឲ្យកសិករកម្ពុជាធ្វើការដាំដុះនៅដំណាំស្រូវដែលជាតម្រូវការរបស់ប្រជាជនហ្វីលីពីនសម្រាប់នាំចេញទៅប្រទេសហ្វីលីពីនផងដែរស្លាក់ត្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក